สำนักชนสั้นช่วยช่วยไปเชื่อประวัติในร่วงนะปีร้อยห้าสับครูซาเมนได้แต่พระมหตาเต้สำนักชาไปพ่นไออาเจ้าขนมปังใจกับมาไปพ่นเลยแต่ใครก็ไปเชื่อประวัติเมนได้แต่พระมหตาเต้ពួកយើងធ្វើកោតកម្មថ្ងៃនេះពួកយើងមិនដោះដូរទេពួកយើងសូមអភិវឌ្ឍនៅក្នុងកន្លែងអញ្ញាធិលោកអភិបាលធំសំអាងគាត់បានប្រាប់ប្រជាពលរដ្ឋឲ្យថានៅបានប៉ុន្តែគាត់មិនអាចគាត់មិនចេញឯកសារឲ្យពួកយើងទេមិនចេញឯកសារសភុឆ្នាំនៅសភុគ្រួសារអត្តសញ្ញាណប័ណ្ណឲ្យដល់ពួកយើងទេខ្ញុំអត់ព្រមដោះដូរពួកខ្ញុំស្រាប់រស់នៅទីនោះតាំងពីជំនាន់ខេត្តកដាលមកផ្លាស់ខ្ញុំនៅខណ្ឌសានសុកខណ្ឌសានសុកឯងផ្លាស់ខ្ញុំចូលខណ្ឌបែបនៅចឹងបានន័យថាដីនឹងមាន3ចំនួនណាសុំឲ្យតសម្ដេចឲ្យគាត់ជួយមើលវិជារៀបផងពួកអភិវឌ្ឍន៍តស្ដីបាំងបន្តែកុំអភិវឌ្ឍន៍លើទៀតពួកខ្ញុំហើយដីពួកខ្ញុំតែមាន15ហិកតាហើយបើគ្រួសារ250គ្រួសារអីបើទៅឲ្យបន្តែចឹងគេរួនហើយគាត់ខ្ញុំហេតុអីគេនៅបានហេតុអីខ្ញុំទៅមុនគាត់អត់មានស្លាប់កាន់ច្បាស់លាស់ដូចពួកគាត់ចាំនិយាយថាគាត់អត់អីក៏ខ្ញុំត្រូវតែរួននៅដែរព្រោះឯងខ្ញុំរួននៅលើទឹកដីយូរហើយហើយសពតែគាត់ឲ្យខ្ញុំចាញ់គឺខ្ញុំទទួលយកបានទេព្រោះឯងខ្ញុំនៅនេះខ្ញុំអាចប្រហមទោះបីខ្ញុំរងថ្ងៃខ្ញុំលក់ឈូកលក់ចងលក់រាមិនក៏ដោយប៉ុន្តែបើសិនជាខ្ញុំចុះទឹកខ្ញុំបេះត្រកួនឬខ្ចងឬដកអាវឈូកយកមកលក់គឺមានឡានមានម៉ូតូគេអ្នកគេដើរលេងដើរអីចឹងទិញខ្ញុំដល់ពេលឲ្យខ្ញុំទៅនៅក្នុងកណ្ដាលព្រៃទោះបីខ្ញុំរកខ្យងដកអាវឈូកបានក៏មិនដឹងមានពីណាមកទិញខ្ញុំទេបងព្រោះឯងនៅនឹងវាឆ្ងាយពីទីជុំជួនគេចឹងណាបង